បងពេលបច្ចុប្បន្នណាខ្ញុំសង្កេតឃើញថាក្មេងៗវ័យជំទង់ឬក៏ហៅថាក្មេងឈាមរាវគាត់អត់សូវស្ដាប់ឪពុកម្ដាយអញ្ចឹងណាហើយភាគច្រើនគាត់ធ្វើតែតាមអី social media ឬក៏ internet អីចឹងទៅអាហ្នឹងបងយល់យ៉ាងម៉េចដែរ? អាហ្នឹងគឺពិតជាអញ្ចឹងមែនពីព្រោះហេតុអីមិត្តភក្តិបងច្រើនណាដែលតែងតែនិយាយប្រាប់បងថាចែឥឡូវមានពេលចំណាយពេលមួយកូនហើយទៅតែគាត់ធំបន្តិចណាតែអាយុ13 14ឡើងហ្នឹងគឺលែងត្រូវការយើងហើយគឺគាត់មានពិភពផ្ទាល់ខ្លួនរបស់គាត់ហើយគាត់សឹងតែមិនអោយឪពុកម្ដាយហ្នឹងណាចូលបន្ទប់គាត់ទៀតផងចានេះគឺបងឮពីមិត្តភក្តិសឹងតែគ្រប់គ្នាតែម្ដងហើយថ្មីថ្មីនេះណាបងបានជួយមិត្តម្នាក់ដែលគាត់ក៏មានបញ្ហារឿងកូនជំទង់របស់គាត់ដែរប៉ុន្តែបងមិនមែនបានជួយគាត់ដោយដូចថាបងចេះរបៀបជួយគាត់ទេតែអ្វីដែលបងធ្វើគឺបងបាននាំគាត់នាំម្ដាយហ្នឹងណាទៅជួបជាមួយនឹងពេទ្យចិត្តសាស្ត្រពេទ្យចិត្តសាស្ត្រដែលគាត់មានជំនាញជាមួយនឹងក្មេងៗហើយតែគាត់ឃើញបញ្ហានេះច្រើនមែនតើអញ្ចឹងណាបទពិសោធន៍មួយនេះធ្វើឲ្យបងយល់ថាការទំនាក់ទំនងប្រស្រ័យតាក់ទងនៅក្នុងគ្រួសារជាពិសេសជាមួយកូនកូនគឺមានសារៈសំខាន់មែនតើអញ្ចឹងថ្ងៃនេះផងដែរបងមាន6ចំណុចចង់លើកឡើងដើម្បីជាកត្តាក្នុងការគិតដល់ឪពុកម្ដាយគ្រប់រូបផងដែរចាអញ្ចឹងកត្តាទី1កុំប្រញាប់វិនិច្ឆ័យទៅលើកូនរបស់យើងឲ្យសោះចាពេលខ្លះអាកប្បកិរិយារបស់គាត់ណាគឺថាបង្ហាញនៅសញ្ញាឲ្យយើងដឹងថាគាត់កំពុងមានបញ្ហាហើយអញ្ចឹងយើងកុំអាចជេរកុំអាចស្ដីគាត់យើងត្រូវស្វែងយល់ហើយអ្វីដែលបងលើកទឹកចិត្តគឺនិយាយជាមួយគាត់ហើយគាត់មកចែកគ្នានិយាយលេងជាមួយគ្នាដើម្បីឲ្យយល់ថាតើគាត់មានបញ្ហាអីគេហើយកត្តាទី2យើងជាឪពុកម្ដាយគឺត្រូវស្ដាប់គាត់សិនស្ដាប់គាត់សិនមុននឹងយើងឲ្យដំបូន្មានគាត់ពីព្រោះមានឪពុកម្ដាយមួយចំនួនគឺគាត់តែងតែគិតថាខ្លួនគាត់ចាស់ទុំគាត់ដឹងជាងកូនណា ហ្នឹង អញ្ចឹងគាត់មិនទាន់ស្ដាប់កូនយល់ផងគាត់ផ្ដល់ដំបូន្មានបាត់ហើយអញ្ចឹងអូនឯងត្រូវដឹងថាក្មេងៗគាត់មិនសូវចូលចិត្តដំបូន្មានប្រហែលទេ យាចឹង តែគាត់ចូលចិត្តឲ្យយើងស្ដាប់គាត់សិនហើយបើជាអ្វីដែលគាត់ចង់បានមែនតើហ្នឹងកុំជេរគាត់គាត់ចូលចិត្តឲ្យយើងស្ដាប់ហើយជេរតែម្ដងទេគាត់ចង់ឲ្យយើងស្ដាប់ស្ដាប់ហើយចាំយើងផ្ដល់ដំបូន្មានហើយតែត្រូវយើងរកវិធីសាស្ត្រក្នុងការផ្ដល់ដំបូន្មានបើយើងអត់ចេះទេដូចបងបាននិយាយចឹងគឺយើងអាចទៅជួបជាមួយនឹងខាងអ្នកដែលគាត់មានជំនាញខាងផ្នែកទូមានហ្នឹងឲ្យជួយយើងក៏បានដែរចាអញ្ចឹងអូនដឹងហើយថាក្មេងវ័យជំទង់ណាគឺគាត់មានការប្រែប្រួលច្រើនទាំងអារម្មណ៍របស់គាត់ចាអញ្ចឹងយើងជាឪពុកម្ដាយគឺត្រូវតែចាប់អារម្មណ៍មែនតែនទៅលើការផ្លាស់ប្ដូររបស់គាត់ហ្នឹងប្រកបណាស់បងអត់ដែលមិនទាន់មានកូនដល់វ័យជំទង់ទេអាចថាបងមិនទាន់ឆ្លងកាត់ក៏ថាបានប៉ុន្តែចៃដន្យបងចិញ្ចឹមក្មួយដែលឆ្លងកាត់វ័យជំទង់នឹងដែរចាអញ្ចឹងអាចយកបទពិសោធន៍នៃការចិញ្ចឹមក្មួយមកបានអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺធ្វើម៉េចយើងចាប់អារម្មណ៍ណាព្រោះអីអាកតាតិចតិចនៅក្នុងផ្ទះជាមួយគ្នាយើងត្រូវចាប់អារម្មណ៍អញ្ចឹងដូចបងជាមនុស្សគេហៅលំអិតណាអញ្ចឹងបងឆាប់ចាប់អារម្មណ៍ជាមួយនឹងការផ្លាស់ប្ដូររបស់មនុស្សជុំវិញខ្លួនបងខ្លាំងមែនតើអញ្ចឹងនៅពេលដែលយើងឃើញការចាប់អារម្មណ៍របស់គាត់ហើយកុំមើលរំលងហើយកុំគិតថាវាជារឿងធម្មតាក្នុងការប្រែប្រួលពីវ័យអីសោះពីវ័យកុមារភាពទៅវ័យជំទង់អីហ្នឹងគឺអត់ទេយើងត្រូវយកចិត្តទុកដាក់មែនតើហើយកត្តាដែលចម្បងទី4ហ្នឹងគឺការប្រស័យតាក់ទងរវាងឪពុកម្ដាយជាមួយកូនបងបានធ្លាប់សួរមិត្តមិនមែនមិត្តទេជាញាតិឆ្ងាយម្នាក់តែគាត់នៅស្រុកគេនៅកាណាដាហើយគាត់មានកូនស្រីតែមួយទេប៉ុន្តែបងឃើញគាត់ស្និទ្ធស្នាលមែនតើដូចបងអញ្ចឹងកូនស្រីតែមួយហើយបងនឹងយកគាត់ជាគំរូណាគឺគាត់ស្និទ្ធស្នាលមួយកូនខ្លាំងមែនតើហើយបងសួរគាត់ថាហេតុអ្វីបានជាកូនរបស់មីងស្និទ្ធស្នាលមួយមីងម្នេះគាត់ប្រាប់បងថានៅពេលដែលយើងផ្ដល់ក្តីស្រឡាញ់ឲ្យគាត់ផ្ដល់ពេលវេលាឲ្យគាត់គឺគាត់នឹងស្និទ្ធស្នាលជាមួយយើងគាត់នឹងស្រឡាញ់យើងវិញអញ្ចឹងមកដល់រហូតដល់កូនគាត់ទៅដល់រៀនមហាវិទ្យាល័យក៏នៅតែស្និទ្ធស្នាលមួយឪពុកម្ដាយគេងឲ្យឪពុកម្ដាយផងដែរអញ្ចឹងវាមិនមែនទាំងអស់ទេបងគិតថាវាជាចំណែកមួយនៃឪពុកម្ដាយដែរដែលធ្វើឲ្យកូនឃ្លាតឬក៏មិនឃ្លាតហ្នឹងនេះតាមបទពិសោធន៍ដែលបងឃើញជុំវិញខ្លួនផងដែរអញ្ចឹងណា បាទ ចាអញ្ចឹងនៅពេលដែលឃើញថាការប្រែប្រួលហ្នឹងវាដល់លក្ខណៈមួយដែលថាយើងជាឪពុកម្ដាយមិនអាចមានលទ្ធភាពទូមានបានណាគឺបងលើកទឹកចិត្តឲ្យទៅរកមនុស្សដែលមានជំនាញលើហ្នឹងដែលអាចជួយយើងបានគេមានវិធីសាស្ត្រក្នុងការស្វែងយល់កូនរបស់យើងច្រើនជាងយើងផងការពិតណាណា បាទ ចាទោះបីយើងជាឪពុកម្ដាយនៅជាមួយគាត់ហើយយើងតែងតែគិតថាយើងជាឪពុកម្ដាយគ្មានអ្នកណាស្គាល់កូនជាឪពុកម្ដាយវាប្រកាសទេព្រោះយើងនៅមួយគាត់ទាំងយប់ទាំងថ្ងៃប៉ុន្តែអ្នកជំនាញគេមានរបៀបគេក្នុងការស្គាល់កូនយើងហើយអាចចែករំលែកជាមួយកូនយើងល្អជាងយើងក៏ថាបានដែរចាកត្តាទី6ដែលជាកត្តាចម្បងបំផុតពីព្រោះភាគច្រើនមនុស្សទាល់តែឈឺបានទៅពេទ្យបើមិនទាន់ឈឺទេអត់ទាន់នឹកឃើញពេទ្យទេពីព្រោះតែងតែគិតថាវាមិនអីទេដូច្នេះបងចង់ឲ្យយើងទាំងអស់គ្នាប្រយ័ត្ន។ គឺទៅពេទ្យមុនជំងឺនឹងធ្ងន់ពីព្រោះវាងាយស្រួលព្យាបាលហើយងាយស្រួលក្នុងការគ្រប់គ្រងឲ្យបានច្រើនអញ្ចឹងម្ដងទៀតបងមិនមែនជាអ្នកជំនាញផ្នែកចិត្តវិទ្យាទេណាប៉ុន្តែបទពិសោធន៍បង្រៀនបងថាបើសិនជាយើងផ្ដល់នូវការយកចិត្តទុកដាក់ការស្រឡាញ់ប្រស័យតាក់ទងឲ្យបានច្រើននៅក្នុងគ្រួសារនីមួយៗគឺកូនអត់ឃ្លាតពីយើងទេហើយបងមានគំរូជាច្រើនដែលបងបានឃើញជុំវិញខ្លួនបងហើយបងគិតថាវាជារឿងមួយល្អបំផុតដែលពុកម្ដាយជះឥទ្ធិពលទៅលើទំនាក់ទំនងនឹងជាមួយកូន។